ខ្ញុំសង្ខេបបែបខ្លីមានអត្ថន័យខ្លឹមសារប៉ុណ្ណាទេណាសូមអនុមោទនាអនុមោទនាអនុមោទនាលោកជំទាវលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់សម្រាប់នៃរយៈបတ်ស្ងប់ស្ងាត់ដើម្បីស្ដាប់នៅព្រះសទ្ធំដោយការគោរពគ្រប់គ្នាសូមអនុមោទនាព្រះសទ្ធំជាស្គជ័យព្រះអវិន័យជារៀងធំសតិយសារំព្រះអភិធម្មជាស្បែកតាហូអរិយសច្ចជាអន្លូសម្រាប់បរិស័ទ